លោកលោកស្រីអ្នកនាងកញ្ញាលោកសានបារ៉ាអគ្គនាយកទូរទស្សន៍អនឡាញធានអឹមនិងលោកសនបន្ថែនបានចូលរួមកិច្ចការងារមនុស្សធម៌ជាមួយនឹងអ្នកព័ត៌មាននិងកងកម្លាំងប៉ូលីសចរាចរណ៍តាមគោលដៅនៅក្នុងរាជធានីភ្នំពេញកញ្ញាស្រីរស់សូមធ្វើសេចក្តីរាយការណ៍ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក នៅប្រាក់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2022លោកសៃបូរ៉ាអគ្គនាយកទូរទស្សន៍អនឡាញធីអិនអឹមតំណាងដល់ក្រុមគពោះអាយុដំ14សេចក្តីតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមសមាជិកគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មានបានចុះចែកអំណោយជាទឹកធម្មជាតិហើយថាទឹកស្ព្រីងប្រូវីដាដែលមានប្រភពមកពីជួរភ្នំកំពតជាពិសេសទឹកនេះដែរទើបតែទទួលបានវិញ្ញាបនបត្រគុណភាព អន្តរជាតិពីគណៈកម្មាធិការ ISO នៅប្រទេសអង់គ្លេសការពីថ្ងៃទី26ខែមករាឆ្នាំ2022លោកសៃបូរ៉ាបានប្រាប់ឲ្យដឹងថាទឹកស្ព្រីងប្រូវីដាត្រូវបានចែកទៅដល់គោលដៅនីមួយៗតាមតម្រូវការនិងកងកម្លាំងដែលប្រចាំការដើម្បីបម្រើប្រយោជន៍ដល់ប្រជាពលរដ្ឋយើងដែលស្ថិតនៅក្រោមម្លប់និងដំបូលសន្តិភាពតែមួយតាមការចំអល់បង្ហាញរបស់អាយុដំមុនសុជាតិតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមលោកបានបន្តទៀតថា រកការចែកអំណោយជាទឹកស្ព្រីងប្រូវីដានីត្រូវធ្វើតាមគោលការណ៍ណែនាំរបស់ថ្នាក់ដឹកនាំធ្វើយ៉ាងណាឲ្យបានគ្រប់គោលដៅហើយឲ្យទៅដល់ដៃរបស់សមាជិកដែលកំពុងតែចង់អនុវត្តចរាចរណ៍ជូនដល់ប្រជាពលរដ្ឋម្យ៉ាងវិញទៀតក្នុងនាមជាអ្នកសារព័ត៌មានរួមអាជីពដូចគ្នាក៏ត្រូវតែផ្ដល់ជូនគ្រប់គ្នាទូទាំងប្រទេសជាពិសេសក្រសួងសម័យដែលមានអាយុដំបណ្ឌិតខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មា
การเงียบบันใจตักสปริงโปรวิดาเติร์ดด้อนและซาปรมิดโดยคณีจิจารันอังกับเฮียบจึงการโจรวมใจตรงเล็กกับการมนุษย์ทอดนังสังกุ้งของใดโปรวิดาตักสปริงสกปรกมีประพบปีตักพอกจูพนมกมโปดสาธิตร้ายปีทอมจิตลองกัดประปอนจมร้องมีโครไวชลัดปีสหรัฐอเมริก